ទរទស្សនិកជនជាទីគោរពនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្ស៊ូអាបេកំពុងពិចារណាក្នុងការចុះសន្ធិសញ្ញាសន្តិភាពជាមួយរុស្ស៊ីប្រសិនបើទីក្រុងមូស្គូព្រមប្រគល់កោះចំនួន2នៃទីប្រជុំកោះខារៀលឲ្យមកខ្លួនវិញខណៈកាលពីប៉ុន្មានថ្ងៃមុនរុស្ស៊ីធ្លាប់បង្ហើបប្រាប់ទីក្រុងតូក្យូថាទីក្រុងមូស្គូចង់បានទីប្រជុំកោះខារៀលទាំងអស់នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្ស៊ូអាបេបាននឹងកំពុងពិចារណាចុះសន្ធិសញ្ញាសន្តិភាពជាមួយប្រទេសរុស្ស៊ីប្រសិនបើទីក្រុងមូស្គូយល់ព្រមប្រគល់កោះចំនួន2នៃប្រជុំកោះខារៀលឲ្យមកខ្លួនវិញខណៈប៉ុន្មានថ្ងៃខាងមុខនេះរុស្ស៊ីធ្លាប់បង្ហើបប្រាប់ទីក្រុងតូក្យូថាទីក្រុងមូស្គូចង់បានប្រជុំកោះខារៀលទាំងអស់នេះតាមសេចក្តីរាយការណ៍នៃសារព័ត៌មានជប៉ុនខ្យូដូដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីស្ពុតនិកនៅព្រឹកថ្ងៃច័ន្ទទី21ខែមករាឆ្នាំ2019បើតាមខ្យូដូដែលទទួលបានប្រភពព័ត៌មានពីក្រមមន្ត្រីក្នុងជួររដ្ឋាភិបាលជប៉ុនលោកអាបេកំពុងសម្លឹងមើលជំរឿននៃការផ្ទេរកោះចំនួន2មកឲ្យជប៉ុនវិញគឺកោះដែលជប៉ុនឲ្យឈ្មោះថាហាបូម៉ាអ៊ីនិងស៊ីកុកតានដើម្បីបញ្ចប់បញ្ហាវិវាទរាប់ទសវត្សរវាងប្រទេសទាំងពីរខណៈការប្រគល់កោះពីរផ្សេងទៀតវិញនោះគឺកោះអ៊ីតូរ៉ុបនិងគួណាសឺហាក់ដូចជាមិនអាចទៅរួចនោះឡើយគួរជម្រាបផងដែរថាលោកស៊ីនសូអាបេនឹងត្រូវជួបពិភាក្សាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅថ្ងៃអង្គារសប្តាហ៍នេះនៅក្នុងទីក្រុងមូស្គូដើម្បីពិភាក្សាបញ្ហាទំនាក់ទំនងរវាងប្រទេសទាំងពីរជាពិសេសគឺចំនួនប្រជុំកោះខារៀលដែលជារឿងរសើបបំផុតបានធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរពិបាករកឃើញសញ្ញាវិជ្ជមានបញ្ហាចំនួនប្រជុំកោះចំនួន4នៅភាគខាងត្បូងទីប្រជុំកោះខារៀលគឺជាឧបសគ្គនៃការចុះសន្ធិសញ្ញាដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ជាផ្លូវការរវាងប្រទេសរុស្ស៊ីនិងជប៉ុនបើនិយាយពីខ្សែក្រវ៉ាត់កោះខារៀលទាំងមូលវិញនោះគឺមានកោះទាំងដោយទាំងធំរហូតដល់ទៅ56កោះឯណោះដែលក្នុងនោះកោះដែលប្រទេសទាំងពីរកំពុងតែមានចំនួនរវាងគ្នាគឺមានចំនួន4កោះប៉ុន្តែវាកំពុងស្ថិតនៅក្រោមការគ្រប់គ្រងមិនផ្លូវការរបស់រុស្ស៊ីសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត